គណៈបកភ្លឹងទៀនត្រូវបានគេមើលឃើញថាកំពុងបង្កើនសកម្មភាពចំពោះមូលដ្ឋានស្វែងរកការគ្រប់គ្រងផ្ទៃក្នុងគណៈដែលគណៈបកចំទាស់ដែលមិនត្រូវបានអនុញ្ញាតឲ្យចូលរួមការបោះឆ្នោតកាលពីថ្ងៃទី27ខែកក្កដាមកនេះបានសម្រេចចិត្តចងក្រោយជ្រើសរើសយកគណៈឆន្ទៈខ្មែរឲ្យឈរឈ្មោះដំណាងខ្លួនក្នុងការចូលរួមបោះឆ្នោតប្រតិភិដ្ឋនាពេលខាងមុខ មូលហេតុដែលគណៈបកភ្លើងទៀនសម្រាប់ជ្រើសរើសយកគណៈបកឆន្ទៈខ្មែរឈោះឈ្មោះក្នុងការបោះឆ្នោតជ្រើសតាំងសមាជិកប្រិសិភីពេកមុកដោយសារតែគណៈបកនេះបានមកចងសម្ព័ន្ធភាពជាមួយគណៈបកភ្លើងទៀនមុនគេបោះតាំងពីមុនថ្ងៃបោះឆ្នោតខែកក្ដដាទៅទៀតម្យ៉ាងទៀតដោយសារតែស្ថានភាពគណៈបកនេះនិងសមាជិកមួយចំនួនបានคลាយទៅជាសមាជិកជំនាន់ខ្ពស់នៃគណៈបកភ្លើងទៀនអស់ទៅហើយនេះបើតាមការបញ្ជាក់របស់អ្នកនាងពេកគណៈបកភ្លើងទៀនលោកគឹមសុភិរិត ប៉ D ុន្តែហេតុផលមួយទៀតដែលគណៈបកភ្លឹងទៀនសម្្រាច់ឲ្យគណៈបកឆន្ទៈគមែជួយឈ្មោះតំណាងខ្លួនគឺដោយសារតែការលះបង់របស់លោកគុំគំមធ្លាប់ជាពេតសមាជិកគណៈបកភ្លឹងទៀនយូរឆ្នាំមកហើយក្នុងចង្វក្រោយនេះគាត់បានលះបង់ដីនិងផ្ទះរបស់ខ្លួនដោយសារតែប្រកាន់ជំហរនយោបាយជាមួយគណៈបកប្រឆាំងសូមបញ្ជាក់ថាគណៈបកឆន្ទៈគមែគឺបង្កើតឡើងដោយលោកគុំមូនីកាកូនប្រុសពូរបស់លោកគុំគំម គណៈបកនេះបានចងសម្ព័ន្ធភាពជាមួយគណៈបកភ្លឹងទៀននិងគណៈបកប្រជាធិបតេយ្យមូលដ្ឋានព្រមទាំងគណៈបកកែតម្រង់កម្ពុជានៅពេលថ្មីៗនេះដែលគេមើលឃើញថាជាសម្ព័ន្ធភាពបតិឆាំងមានន័យការប្រឆាកប្រហាក់ប្រហែលគ្នាសម្ព័ន្ធភាពនេះបានកើតឡើងតែប្រហែលខែមុនការបោះឆ្នោតប្រជាធិបតេយ្យដែលនឹងឈានមកដល់នៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2024ខាងមុខ រួចដងដែលថាគណៈបព្លឹងទៀនដែលជាគណៈបជំទាស់បានឈ្នះអាសនៈក្រមព្រឹក្សាឃុំសង្កាត់2198រូបពលជាគណៈបជាប់ลำดับទី2បន្ទាប់ពីគណៈបកํานําណាចដែលទទួលបានអាសនៈក្រមព្រឹក្សាឃុំសង្កាត់ជាង9000អាសនៈកាលពីកាលបោះឆ្នោតជ្រើសតាំងក្រមព្រឹក្សាឃុំសង្កាត់ឆ្នាំ2022 សមាជិកក្រុមប្រឹក្សាជော့បឆ្នាំតទាំងអស់នេះនឹងត្រូវចេញទៅបោះឆ្នោតអសកលនៅថ្ងៃទី25ខែកុម្ភៈ2024ដើម្បីជ្រើសតាំងសមាជិកព្រឹទ្ធសភាសរុប58រូបដែលមានអាណត្តិ6ឆ្នាំ។